បាទសូមគោរពជំរាបសួរក៏ដូចជាសួស្តីទៅកាន់ប្រិយមិត្តដែលជាអ្នកស្នេហាវិស័យទូងើកងខ្មែរក៏ដូចជាអ្នកគាំទ្រ page សាកលទាំងអស់គ្នាផងដែរចឹងសម្រាប់វីដេអូនេះ admin នឹងនាំអារម្មណ៍របស់ពុកម៉ែបងប្អូនមកទស្សនាជើងខ្លាំងរបស់ខេត្តព្រះវិហារវិញម្ដងចឹងនេះគឺជាទូងើព្រះខណ្ឌធិបតីដែលត្រូវជាសិស្សប្អូនរបស់ទូងើកោះកេរធិបតីណាចឹងសម្រាប់ទូងើព្រះខណ្ឌធិបតីដោយដែលពុកម៉ែបងប្អូនបានដឹងហើយនៅក្នុងឆ្នាំ2024គឺទូងើព្រះខណ្ឌធិបតីរបស់ពុកម៉ែបងប្អូនអ្នកខេត្តព្រះវិហារគឺមិនបានធ្វើឲ្យអ្នកខេត្តព្រះវិហារគឺខកបំណងទេគឺការប្រកួត3ថ្ងៃពេញរបស់គាត់គឺគាត់ទទួលបានជ័យជំនះទាំង6ជើងបាទបានន័យថា3ថ្ងៃគឺឈ្នះទាំង3ថ្ងៃបាទគឺដូចសិស្សច្បងរបស់គាត់ដែរគឺទូងើកោះកេរធិបតីណាចឹងទោះនេះជាឆ្នាំដំបូងរបស់ទូងើព្រះខណ្ឌធិបតីក៏ពិតមែនប៉ុន្តែទូងើព្រះខណ្ឌធិបតីគឺមិនបានធ្វើឲ្យពុកម៉ែបងប្អូនអ្នកខេត្តព្រះវិហារគឺខកបំណងទេគឺគាត់បានបង្ហាញអំពីសមត្ថភាពរបស់គាត់គឺល្បឿនរបស់គាត់គឺពិតជាល្អខ្លាំងមែនតើហើយយើងរងចាំមើលទាំងអស់គ្នានៅក្នុងឆ្នាំ2025នេះតើទូកងើព្រះខណ្ឌធិបតីរបស់យើងនឹងត្រូវទៅជួបជើងខ្លាំងណាទៀតណាពុកម៉ែបងប្អូនបាទអញ្ចឹងនេះគឺជាទស្សនភាពនៅជំរំជើងខ្លាំងនៅក្នុងខេត្តព្រះវិហារគឺជំរំរបស់ទូងើកោះកេរធិបតីជាមួយនឹងទូងើព្រះខណ្ឌធិបតីហើយសម្រាប់គ្រឿងទៀតនោះគឺទូងើព្រះវិហារសែនជ័យបារមីលោកតាឌីដែលសុទ្ធតែជាជើងខ្លាំងរបស់ខេត្តព្រះវិហារយើងហើយចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេ admin សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹង admin សូមអរគុណសូមជម្រាបលា ប្រាប់មកព្រម